ឧបត្ថម្ភដោយក្រុមហ៊ុនធានារ៉ាប់រងអាយុជីវិត Manulife នឹងជួយការពារអនាគតគ្រួសារអ្នក Western Pharmacy ដោះគោមលីខាប់ឈ្ងុយផ្អែមឆ្ងាញ់សូមជម្រាបសួរនិងសូមស្វាគមន៍ទស្សនិកជនមកកាន់កម្មវិធី Your Turn ឬវេនអ្នកទស្សនិកជននេះគឺជាកម្មវិធីតុកទិភាសាជាជំរឿដែលយើងតែងតែលើកយកនៅប្រធានបទសំខាន់សំខាន់ជារៀងរាល់សប្តាហ៍តាក់ទងទៅនឹងសង្គមសេដ្ឋកិច្ចនិងនយោបាយទស្សនិកជននៅសប្តាហ៍នេះយើងនឹងលើកយកនៅប្រធានបទដ៏សំខាន់មួយទៀតដែលអ្នកស្រីកងកល្យានដែលជាអ្នកសម្របសម្រួលជាមួយនឹងនាងខ្ញុំអង្គចារភីនឹងជម្រាបជូននាពេលបន្តិចនេះចាសសូមជម្រាបសួរសូមឆ្លាមណកូនដល់លោកនាងដែលកំពុងតែរងចាំទស្សនាកម្មវិធីវេនៈឬ Your Turn នៅលើកញ្ចក់ទូរទស្សន៍ CTN ជារៀងរាល់សប្តាហ៍យើងតែងតែលើកយកនៅប្រធានបទដែលជាចម្ងល់នៅក្នុងសង្គមហើយលើកនេះវាតកតងទៅនឹងសុខភាពរបស់ប្រជាពលរដ្ឋជាពិសេសគឺប្រជាពលរដ្ឋមួយចំនួនដែលតែងតែនិយមនិងមានទម្លាប់នៅក្នុងការទិញឱសថដែលមិនត្រឹមត្រូវតាមបទដ្ឋាននៅនឹងទីកន្លែងគ្រប់កន្លែងទាំងអស់ឲ្យតែមានកន្លែងដែលដាក់លក់ឱសថប្រធានបទរបស់យើងនៅសួរនៅក្នុងសប្តាហ៍នេះយើងដាក់សំណួរសួរថាតើគួរតែធ្វើយ៉ាងណាលក់ឱសថឲ្យបានត្រឹមត្រូវឯវាគ្មិនដែលចូលរួមបកស្រាយនៅក្នុងកម្មវិធីរបស់យើងគឺសុទ្ធតែជាអ្នកជំនាញតាក់ទងទៅនឹងឱសថនិងផ្នែកវេជ្ជសាស្ត្រឯវាគ្មិនទី1គឺលោកជាវរៈលោកគឺជាឱសថបណ្ឌិតលោកបានបញ្ចប់ថ្នាក់បណ្ឌិតផ្នែកឱសថពីសាកលវិទ្យាល័យ Pacific University of Oregon សហរដ្ឋអាមេរិកលោកវរៈគឺជាស្ថាបនិកនៃឱសថស្ថាន Western ដែលមាន4សាខាកំពុងដំណើរការនៅទីតាំងផ្សេងគ្នានៅក្នុងរាជធានីភ្នំពេញកាលពីមុនលោកធ្លាប់ធ្វើការនៅឱសថស្ថាន Walgreens និង CVS ដែលជាឱសថធំជាងគេនៅសហរដ្ឋអាមេរិកលើសពីនេះទៅទៀតលោកក៏បានធ្វើការនៅឱសថស្ថាននៅមន្ទីរពេទ្យ Asante រដ្ឋ Oregon លោកមកបើកឱសថស្ថាននៅកម្ពុជាគឺក្នុងគោលបំណងជួយលើកស្ទួយកម្ពស់ផ្នែកឱសថការីឲ្យកាន់តែមានវិជ្ជាជីវៈនៅក្នុងប្រទេសកម្ពុជាពេលក្មិនទី2របស់យើងគឺជាសាស្ត្រាចារ្យនៅមហាវិទ្យាល័យឱសថសាស្ត្រកញ្ញាយូវ៉ានីកញ្ញាយូវ៉ានីបានបញ្ចប់ការសិក្សាផ្នែកឱសថសាស្ត្រនៅក្នុងឆ្នាំ2008ពីសាកលវិទ្យាល័យវិទ្យាសាស្ត្រសុខាភិបាលហើយបានបញ្ចប់ផ្នែកឱសថបណ្ឌិតនៅក្នុងឆ្នាំ2011នៅសាកលវិទ្យាល័យវិទ្យាសាស្ត្រសុខាភិបាលកញ្ញាវ៉ានីបានចាប់ផ្ដើមបង្រៀននៅមហាវិទ្យាល័យឱសថសាស្ត្រឯកទេសគីមីវិទ្យាវិភាគសរីរាង្គនៅតាំងពីឆ្នាំ2008មកម្លេះហើយនេះខ្ញុំសូមជម្រាបជូនដែរថាកញ្ញាវ៉ានីក៏បានបញ្ចប់ថ្នាក់អនុបណ្ឌិតផ្នែកគីមីសរីរាង្គនៅសាកលវិទ្យាល័យហ្វង់ស័រហាបឺលេនៅប្រទេសបារាំងឯវាគ្មិនទី3គឺលោកវិជ្ជបណ្ឌិតសុកសារឿនគឺជាគ្រូពេទ្យឯកទេសប្រចាំគ្រួសារលោកទទួលបានសញ្ញាបត្រជាវិជ្ជបណ្ឌិតនៅសហរដ្ឋអាមេរិកលោកក៏ជាអតីតគ្រូបង្រៀនគ្រូពេទ្យឯកទេសប្រចាំគ្រួសារនៅសហរដ្ឋអាមេរិកជិត20ឆ្នាំផងដែរលោកបានទទួលពានរង្វាន់ជាច្រើនដូចជាពានរង្វាន់ Who is Who in America ដែលជារឿងប្រជាជនឆ្នើមនៅសហរដ្ឋអាមេរិកនិងធ្លាប់បានទទួលពានរង្វាន់ Teacher of the Year គឺមានន័យថាគ្រូបង្រៀនឆ្នើមប្រចាំឆ្នាំសម្រាប់ឯកទេសវិជ្ជបណ្ឌិតប្រចាំគ្រួសារសូមជម្រាបសួរវាគ្មិនចា៎ចា៎សូមថ្លែងអរគុណដល់វិក្កាមិនដែលបានចំណាយពេលវេលាដ៏មានតម្លៃនៅក្នុងការចូលរួមនេះមិនមែនជាការងាយស្រួលទេនៅក្នុងការអញ្ជើញអ្នកជំនាញដែលនៅក្នុងផ្នែកឱសថមកជួបជុំគ្នានៅតុមួយរបស់យើងនេះហើយម្យ៉ាងទៀតវាគឺជាបច្ចុប្បន្នភាពនៅក្នុងប្រទេសកម្ពុជាដោយសារតែយើងឃើញទាំងអស់គ្នាអំពីការជាវឱសថនៅតាមមិនថាតែនៅតាមឱសថស្ថានានាទេក៏ប៉ុន្តែឱសថឬក៏យើងនិយាយជាភាសាសាមញ្ញគឺថ្នាំពេទ្យនេះគឺមានស្ទើរតែគ្រប់កន្លែងដែរដូច្នេះហើយនេះគឺជាកង្វល់ដែលគួរតែយកចិត្តទុកដាក់និងគួរតែបង្កើតនូវកិច្ចពិភាក្សាដើម្បីជម្រាបជូនទៅកាន់ប្រជាជនទូទាំងប្រទេសឲ្យយល់ដឹងអំពីការជាវឬក៏ទិញឱសថតាមវេជ្ជបញ្ជានិងការទទួលបាននៅការណែនាំដ៏ត្រឹមត្រូវមួយឥឡូវនេះយើងមុននឹងចូលដល់កិច្ចពិភាក្សាស៊ីជម្រៅថាតើគួរតែលក់ឱសថឲ្យត្រឹមត្រូវតាមរបៀបណាសូមទស្សនានៅបទយកាមួយដែលយើងបានធ្វើតកតងទៅនឹងឱសថស្ថាន Western ដែលចាត់ទុកជាឱសថស្ថានដែលមានវិជ្ជាជីវៈត្រឹមត្រូវនៅក្នុងប្រទេសកម្ពុជាការជ្រើសរើសប្រើប្រាស់ឱសថដោយខ្លួនឯងបានក្លាយជាទម្លាប់ចាក់ឫសទៅហើយក្នុងចំណោមប្រជាជនទូទៅមិនថាជំងឺធ្ងន់ស្រាលកម្រិតណានោះទេប្រជាពលរដ្ឋតែងតែទៅរកជាវថ្នាំដោយខ្លួនឯងទៅដោយគ្មានវិជ្ជាបញ្ជាពីវិជ្ជបណ្ឌិតនិងដោយគ្រាន់តែប្រាប់អ្នកលក់ថ្នាំពីអាការៈរបស់អ្នកជំងឺជាការស្រេចពេលឈឺក្បាលវិលមុខផ្ដាសាយក្តៅខ្លួនឬគ្រុនម្ដងម្កាលប្រជាពលរដ្ឋខ្លះសម្រេចចិត្តប្រើប្រាស់ឱសថដោយខ្លួនឯងទៅកន្លែងលក់ឱសថដែលពួកគាត់ធ្លាប់ហៅថាជាកន្លែងសាកសិទ្ធជំងឺដែលឈឺកាលពីលើកមុន
ការសម្រេចចិត្តប្រើប្រាស់ឱសថដោយគ្មានវេជ្ជបញ្ជាត្រឹមត្រូវនេះជាហានិភ័យយ៉ាងធ្ងន់ធ្ងរដល់សុខភាពអ្នកជំងឺលោកជាវិរៈស្ថាបនិកឱសថស្ថាន Western បានឲ្យដឹងថាការប្រើប្រាស់ថ្នាំឲ្យបានត្រឹមត្រូវគឺពិតជាមានសារៈសំខាន់សម្រាប់បុគ្គលម្នាក់ម្នាក់និងអាចឲ្យបុគ្គលទាំងនោះជៀសផុតពីគ្រោះថ្នាក់ដែលបណ្ដាលមកពីប្រតិកម្មថ្នាំដោយការជ្រើសរើសប្រើប្រាស់ឱសថនេះដោយចិត្តឯងនៅសកេគេពេលគេមានថ្នាំពេទ្យឲ្យមួយមកពីគ្រូពេទ្យគេមកជួបpharmacist យើងគាត់ឲ្យ prescription កដាស់ហ្នឹងតែឲ្យ pharmacist យើងវាគាត់ហៀបចំថ្នាំមានឈ្មោះគាត់មានឈ្មោះថ្នាំឈ្មោះគេរបៀបប្រើប្រាស់វាយ៉ាងម៉េចដែរហើយទៅចប់ទៅគាត់បញ្យលរបៀបប្រើប្រាស់ថ្នាំហ្នឹង pharmacist របស់យើងហ្នឹងគាត់បញ្យលរបៀបប្រើប្រាស់ថ្នាំហ្នឹងទៅឲ្យអ្នកជំងឺអាហ្នឹងជាអ្វីមួយដែលយើងខ្វះខាតនៅស្រុកខ្មែរយើងឥឡូវហ្នឹងនៅកម្ពុជាការលក់ថ្នាំនៅមិនទាន់មានលក្ខណៈស្តង់ដារគ្រប់គ្រាន់នៅឡើយទេដោយសារតែប្រជាពលរដ្ឋកម្ពុជាមួយចំនួននៅនិយមទម្លាប់ប្រើប្រាស់ថ្នាំតាមចិត្តឯងនោះអ្វីដែលគាត់បានធ្វើនោះខ្ញុំបានឃើញដែរយើងពិបាកនឹងកែគាត់បន្តិចប៉ុន្តែយើងកំពុងតែត្រៀមដូរដែរយើងភាគច្រើនយើងស្ដាប់គាត់ច្រើនជាងពេលគាត់ចូលមកកន្លែងយើងតើគាត់ជួយគេគាត់ត្រូវការឯគេតើអ្វីដែលយើងអាចឲ្យទៅគាត់នោះមានអីគេខ្លះបើសិនជាយើងអត់អាចឲ្យគាត់បានទេយើងសុំមកគាត់ទៅជួបលោកគ្រូពេទ្យគាត់ដើម្បីឲ្យគាត់ប្រសាសន៍ជាមួយគ្នានិយាយជាមួយគ្នាដើម្បីឲ្យបានសុខភាពគាត់បានមកល្អមកវិញហានិភ័យពិតជាមានប្រសិនបើប្រភេទឱសថដែលពួកគាត់បានជាវដោយចិត្តរបស់ខ្លួនព្រោះប្រភេទថ្នាំដែលត្រូវប្រើប្រាស់នេះអាចប្រឆាំងនឹងមានប្រតិកម្មជាមួយនឹងឱសថដែលគាត់បានប្រើប្រាស់ដទៃទៀតឬក៏អាចប្រតិកម្មជាមួយជំងឺដែលពួកគាត់កំពុងតែមានស្រាប់ជួនកាលអ្នកជំងឺគាត់មកកន្លែងយើងក៏ចង់បានថ្នាំនេះមួយពីព្រោះបងប្អូនគាត់ឬក៏អ្នកនៅផ្ទះគាត់គាត់ប្រើទៅត្រូវប៉ុន្តែអាចពេលគាត់សុំប៉ាទិញថ្នាំនឹងដែរវាអាចប៉ះពាល់ដល់ជំងឺគាត់ដែលគាត់មានតែគេអត់មានឬក៏អាចប៉ះពាល់ទៅថ្នាំមួយដែលគាត់កំពុងតែពិសាដែលគេមិនបានពិសាជួយវាអាចប៉ះពាល់ច្រើនមែនទែនដូចនេះការជ្រើសរើសឱសថថានដែលប្រកបដោយស្តង់ដារពិតជាមានសារៈសំខាន់ក្នុងការណែនាំឲ្យអតិថិជនឬអ្នកជំងឺពីសុវត្ថិភាពនៅក្នុងការប្រើប្រាស់ឱសថដែលត្រឹមត្រូវឧទាហរណ៍ឱសថស្ថាន Western ត្រូវបានចាត់ទុកជាឱសថស្ថានដែលមានបទដ្ឋាននិងស្តង់ដារត្រឹមត្រូវមួយដោយសារតែឱសថស្ថាននេះមានឱសថការីជាប្រចាំសម្រាប់បម្រើសេវាជូនដល់សាធារណជននិងអតិថិជនចា៎នៅពេលដែលអតិថិជនចូលមកក្នុងហាងយើងត្រូវមើលគាត់ថាទីមួយតើគាត់កាន់អអណងមកឬក៏អត់ឬក៏អ្នកខ្លះគាត់មកដោយថាភ្ញៀវខ្លះគាត់មកទិញតថ្នាំដូចជាប៉ារ៉ាសេតាមុលឬគេហៅថាថ្នាំ OTC ថ្នាំ OTC ហ្នឹងបានន័យថាជាថ្នាំមួយដែលមិនចាំបាច់មានវេជ្ជបញ្ជាពីលោកគ្រូពេទ្យទេអញ្ចឹងឱសថការីអាចផ្ដល់ជូនគាត់បានហើយយើងត្រូវសួរគាត់ថាទីមួយដំបូងយើងត្រូវសួរថាតើគាត់អញ្ជើញមកមានការអ្វីដែរគាត់ត្រូវការអ្វីហើយគាត់មានបញ្ហាអ្វីដែលពួកខ្ញុំអាចដោះស្រាយជូនគាត់បានជាទៅគឺខ្ញុំជ្រើសរើសកន្លែងដែលមានទីតាំងល្អឧទាហរណ៍ដូចជាថ្នាំដែលស្ទរនៅក្នុងកន្លែងម៉ាស៊ីនត្រជាក់ទាំងទៅហើយជាពិសេសពេលដែលខ្ញុំទៅទិញខ្ញុំចង់បានការណែនាំពីបុគ្គលិកនៅកន្លែងលក់ថ្នាំហ្នឹងណែនាំពីការប្រើប្រាស់ថ្នាំហ្នឹងបានត្រឹមត្រូវខ្ញុំទុកចិត្តនឹងគ្រូពេទ្យថ្នាំកន្លែងហ្នឹងពីព្រោះគេដូចជាថាពេលចូលមកធ្វើគេញញឹមដាក់ឲ្យធ្វើដូចអាយស្រួលនិយាយហើយដល់ពេលសួរសំណួរទៅគាត់ឆ្លើយមកហើយអាយស្គាល់ពីចំណើឬក៏ស្គាល់ពីឆ្នាំដែលយើងទិញនេះមានន័យថាឱសថការីជាអ្នកទទួលបន្ទុកផ្ដល់ទូន្មានអំពីឱសថដែលអាចប្រើឱសថបាននិងពេលវេលាដែលប្រើប្រាស់ឱសថអ្នកលក់ឱសថនិងឱសថការីខុសគ្នាជាក្រិតក្រមនៅឱសថឋានមួយត្រូវមានឱសថការីប្រចាំការយើងបានទស្សនាទាំងអស់គ្នាតកតងទៅនឹងជាឧទាហរណ៍មួយនៅក្នុងការលក់អសត់ដល់ត្រឹមត្រូវនៅហាងជាអសត់ស្ថាន Western អញ្ចឹងយើងកុំអោយបងអងពេលយូរគឺយើងចូលសួរតែម្ដងសំណួរសំខាន់យើងខ្ញុំចង់ដឹងថាតើលោកប្រចាំដិតក៏ដូចជាកញ្ញាវ៉ានីក៏ដូចជាលោកវរៈឃើញថាការលក់អសត់នៅក្នុងប្រទេសកម្ពុជាមានរបៀបយ៉ាងណាខ្លះមកដល់បច្ចុប្បន្ននេះសូមដោយសារលោកវរៈបានជំរាបជូនអំបញ្ញមិញហើយសូមលោកប្រចាំដិតជួយបន្ថែមសូមអរគុណចំពោះកញ្ញាសុភាហើយក៏សូមស្វាគមន៍ចំពោះវិក្កមិនទាំងអស់ក្នុងថ្ងៃនេះដែរតាមបទពិសោធន៍ខ្ញុំដែលបានមកធ្វើការនៅក្នុងប្រទេសកម្ពុជាជិតរយៈពេល10ឆ្នាំហើយ
khiom sangke khoeng tha ka luk thnam dael jeung ban thveu sap thngai nei knong prateh kampuchea nung keu jeung thveu te tam tomniem tomloap do chi prasah robos neak nieng ban nyei dae ta piet te chak rues na do chi khoeng nei panha nei keu chi panha muoy dael chi panha chombong vi aich pah poal dol chivit neak chmngeu ka do chi lok osat bandit kot mien prasah bantik dae tha thnam dael mneuh mneak leap trâu mình miên này tham mình nâng mình nhẹ tiệt nâng lệp tới miên sát tập hiệp được khnề tê đời xa khuôn mình nâng mình nhẹ nâng miên ca prai pru khọc khọc khnề mình nâng mình nhẹ nâng miên chủng ngư khọc khọc khnề tham cứ chi ở vốn một pì bả tam pẹt bả sân chi dương vô tập prai tham nâng trầm trư ban tam cẩm rết tam cẩm buôn khnạt trầm trư dương miên ca chi phần tai bả dương prai khọc ở vốn một pì nâng ai bài mà sập lại Panya the young look and come to take Campuchian and Ku, but pre tip turn and what beside the Kimmin is Hat Rod and Rick, Kumin car cock nichrana. Timo in his Hat Rod and Rick was sent chin at Jungu, Machuk, the croupet, try to nigh, pavily soon at Jungu. Besaki soon at Jungu, and Tai got lob mean Panya brought the cam, Jumoin and Tanam Nam with the odd. Moon and croupet to say cheer with Japan that with Japan cheer tuned on at Jungu and Ku get you wing. Năm nay để nhận chứng minh miền bản nhà nơi bờ tây campuchia dương cứ dương ở miền bản sùa tê tập bản nhà tìm mồi bản nhà tìp cứ chấm phù sát tray group bed nước hạ ruột âm lịch tây anh chạy sùa sát tray nắng ta bờ sát tray nắng quạt nơi miền ở dục khmer quạt ở miền cua cái sùa thật ta sát tray nắng ruột đâu quạt để mau ở trong cầu nắng bị thằng ngày na pro lục group bed quạt chọn đằng thật ta nhận chứng minh sát tray nắng quạt ở miền tiểu ruộng nước nông tây được ở thanam để quạt tơ xây tơ nâng thanam khla ai bắt bò cá lụt lò bò tiểu ruộng không chúng không tây thanam khla tiết mình miền bản hà thì lúc này sập dương gọi miền bản xuôi đây là để khám bệnh chưa dương. Pe đang nhẹ chủng ngư từ tour về chậm chia hai pe đang từ lop từ đào pharmacy ở sát từ cà rây kỳ tơ xu bệnh chậm nhẹ nâng mà đòn tiệt tá quạt miền tổ chỉ môi thanam ai bị môn tế hai quạt ai miền cò rồi hai ở sát từ cà rây chủng cá kỳ xu bị chủng ngư bò nhẹ chủng ngư ใต้ก็ทรมีปัญหาขนมกระเปะปัญหาสูตรปัญหาตุ่มรองนมหรืออดปีพุทธนำมวยมวยได้กี่ทื่อนั้นกือเบียนเมียนประสัตเพียบจอมปูใต้เสรีเรียงมวยปัญใต้เบียอาจประกาศจิปัญหาจอมปูเสรีเรียงมวยเตี้ยอุตีห้อทนำคลาดได้ยังปลาสำหรับการชื่อสละทนำมันจะนวลมากนายยังปลาตัวบัดชื่อสละปัญใต้ทนำอนุอาจทื่อเอายังหรือเลี้ยกระเปะเอายังตุ่มใบกระเปะหรือทะเลี้ยกระเปะให้อาเอายังโคดแดงตุ่มรองนมเตี้ยดูใช่ไหมปัญหาใดสำคัญในเขียงเคยการควักหาจิตจำบองนึกคือยื่นเหมือนบานซูเนี่ยจำงื้ออันปีปัญหาปีจำหน่อยหนึ่งตีมุ้ยตาเนี่ยจำงื้อทะเลาะเหมือนตัวเหมือนเรียสช่างจำมือธนามหนึ่งรอดปัญหาที่ปีคือตาบ่อยจิตสตรีเวงกอดอาจเหมือนกอดรอดกันยาวันนี้เชียร์ครูเชียร์ครูไปบังเรียนสัตการะยื่นดังหายจริงกับเป็นเนื้อบังเรียนเป็นบังเรียนนึกทองบ้านบังเรียนอ่อยครั้งแรกบรรดาเคยทำมีการวัดข้อจีโกงจำนวนใดกันยาอาจเป็นยัวกันเลยจำนวนนี้ติดมาได้ยังจมพัวอยู่บ้านยังคุณตัวแต่ต้องแต่งสถานพิเศษอัศวสถานไปจากบ้านในขนมปริชินจากกัมพูชีแตงมูลได้ใช่แต่มุกวิจัยได้คุณบ้านมองเรียนโดยวิเคราะห์แตงออกบ้านเฉลี่ยให้คือคุณมองเรียนแต่ต้องในภายในเคมีไอจีเคมีสไลด์เรื่องหรือก็เคมีวิเพียปัญหาตัวอย่างแนวกระดาษก่อนในขนมเป็ดได้อบรมขนมเป็ดถนัดเรียนนั่งคือยังแต่งบ้านเลิกปีปัญหาแตงหลายตู้เตอร์จมวิ่งในอาชีพจีอสตการัยก็โดยจีการใจใจท่านนำในเลือดทิพย์แซมจึงการใจใจท่านนำในเลือดทิพย์แซมจีพนักมวยในอสตการัยนับเป็นการประจบการศึกษาที่กว่าเธอแต่ประชอมกจึงได้ทราบแต่ตุ่มเนียมตุ่มรอปิดได้มาบานจ่ารึปัจจัยนี้ขยมเลยแต่เมียนสุชันเตะแทนอนาคตนิสิตได้เจงมาในจำนวนกระจายเตี้ยกว่าหนึ่งอาชีพลับโดในตุ่มรอจ่านิบานโดยที่สถานเวสเทิร์นกวาดบานจับประเด็นอนุวัติหายจังยุคยุ่งเชื่อแท้ในเปด้าได้ตุ่มหลบมือนิบานจับประเด็นจะรื้อบรรโตบรรโตจะรื้อทำไมโจตะขนมตักใดจานนี้หนึ่งไอ้ทเวอร์เอาปัจจุบันได้กวาดบานเยอะปีสันเพียบนี้กวาดหนึ่งเบาเมาตุ่มหลบตุ่มหลบเตอร์สถานะได้เมียนสถานการได้จุ่มเนียนจีเนปดอนในเสบกรรมดอลดอลเมียนวิจิจิเวจูนปุกวันตามปัจจุบันกระทรวงสุขาภิบาลในโครงการเชี่ยกับบ้านกับน็อตหรือโกกาฉบับจิจันในโครงการฮามควอดหรือก็ดะตัวตัวหนึ่งผ่านไปในปองได้จำปัวอสัตถานาได้เหมือนบ้านดะ
ដែលมันបានមានអសតស្ការីនៅប្រចាំនៅពេលដែលលោកអសតម្ដងម្ដងក៏ប៉ុន្តែយើងឃើញថាដោយសារតែតម្រូវការរបស់ប្រជាជនมันអាចទៅរកទីតាំងដែលមានអសតស្ការីឬក៏អសតស្ថានដ៏ត្រឹមត្រូវដែលនៅជិតកន្លែងនោះហើយបានធ្វើឲ្យមានការឆក់ល្វែងនិងការជាអសតដោយមិនត្រឹមត្រូវចំពោះប្រជាពលរដ្ឋនៅត្រង់កន្លែងនេះខ្ញុំចង់ងាកមកសួរលោកវិរៈបន្តិចយើងគិតថាដោយសារតែទម្លាប់វានៅមានទំហំធំនៅឡើយហើយតើលោកនឹងមើលឃើញអំពីអនាគតឬក៏សេវានៃអសតស្ថាន Western របស់លោកនឹងយ៉ាងដូចម្ដេចដែរអរគុណអសតស្ថាន Western របស់យើងនិយាយថាយើងអត់មានធ្វើឲ្យជាថ្មីអ្វីដែលយើងបានធ្វើនោះអ្វីដែលខ្ញុំបានសិក្សាមកពីស្រុកអាមេរិកហើយប៉ុន្តែនៅស្រុកខ្មែរយើងនៅសល់យើងមាននៅខ្វះខាតខាង standard មួយដែរនៅក្នុង pharmacy របស់យើងអញ្ចឹងពួកខ្ញុំពេលខ្ញុំមកពីស្រុកអាមេរិកហ្នឹងណាយើងចង់អ្វីដែលយើងបានរៀនសូត្រយើងចង់មកណែនាំវិជ្ជាជនយើងឲ្យយើងដឹងថាតើអសតបណ្ឌិតឬក៏អសតការីរបស់យើងតួនាទីរបស់គាត់មានអ្វីខ្លះនៅស្រុកខ្មែរយើងចា៎នៅក្នុង pharmacy របស់យើងលោកវរៈបានលើកឡើងបន្តិចដែរថាត្រូវធ្វើយ៉ាងម៉េចខ្លះប៉ុន្តែខ្ញុំចង់ដឹងថាតើលោកបានបង្រៀនអសតការីលោកកំណត់គោលការណ៍សំខាន់អ្វីគេខ្លះទៅមុននឹងលក់ថ្នាំទៅឲ្យអតិថិជនបើយើងប្រៀបធៀបទៅនឹងអ្វីដែលបានធ្វើកន្លងមកវាខុសនៅក្នុងប្រទេសកម្ពុជាមួយចំនួនអ្វីដែលយើងមានមុននឹងយើងយកអសតការីចូលមកខ្លួនយើងទី1គាត់ត្រូវតែរៀនចប់ពីសាលា pharmacy របស់គាត់ពីគាត់ចប់ហើយយើងយកគាត់មកយើងមាន training course របស់យើងមួយទៀតវគ្គបណ្ដុះបណ្ដាលចា៎វគ្គបណ្ដុះបណ្ដាលរបស់គាត់ឲ្យគាត់បានល្អទៅវិញតទៅទៀតពេលដែលយើងបរៀនគាត់យើងភាគច្រើនយើងបរៀនជាសេវាកម្មដែលយើងបរៀនទៅគាត់តែយើងទទួលភ្ញៀវយ៉ាងម៉េចនិយាយជាមួយភ្ញៀវយ៉ាងម៉េចពេលភ្ញៀវគាត់មកយើងត្រូវសួរសំណួរគាត់យ៉ាងម៉េចដើម្បីយើងបានចំណេះដឹងឲ្យបានច្បាស់មកពីភ្ញៀវដើម្បីយើងយកបោះឲ្យបាល់ទៅឲ្យគាត់វិញតាឆ្នាំអីដែលឲ្យគាត់អាចប្រើប្រាស់បានហើយអាចជាដល់ជំងឺដែលគាត់មានចាឃើញថាអ្នកអតិថិជនគាត់យល់ទេភាគច្រើនមកទិញអញ្ចឹងឬក៏គាត់ភ្ញាក់ផ្អើលដែរពេលដែលឃើញយើងសួរច្រើនអីអញ្ចឹងគាត់មានទំនុកចិត្តជាងមុនចាមុនដំបូងគាត់ចូលមកគាត់សួរគាត់ឆ្ងល់ដែរគាត់ថាមូលហេតុមិនសួរឈ្មោះគាត់ហេតុមិនចង់សួរតើគាត់មានភាសាឆ្នាំអីគេពីមុនថាយកព័ត៌មានទៅណាប៉ុន្តែដល់ពេលយើងប្រាប់គាត់ទៅថាយើងយកឆ្នាំនឹងមកយើងសួរសំណួរហ្នឹងទៅមានតែមួយទេដើម្បីធ្វើម៉េចកុំឲ្យវាប្រឆាំងគ្នានឹងឆ្នាំដែលយើងកំពុងតែឲ្យគាត់ទៅថ្មីហ្នឹងចាលោកចាប់ដិតលើកឡើងពីខាងដើមដែរនៅត្រង់កន្លែងសំណួរដែលគួរតែយកចិត្តទុកដាក់សួរទៅកាន់អ្នកអតិថិជនដែលមកទិញក៏ប៉ុន្តែនៅអសតឋានមួយចំនួននៅប្រទេសកម្ពុជាមានអសតការីដែលនៅប្រចាំក៏ប៉ុន្តែអ្នកជាវអសតហ្នឹងទៅដើម្បីស្នើឲ្យអសតការីនឹងផ្សំឆ្នាំឲ្យទៅវិញថាតើនឹងមានអ្វីកើតឡើងប្រសិនបើអ្នកជំងឺឬក៏អតិថិជនស្នើដោយគ្មានវិជ្ជាជីវៈបែបនេះចា៎បញ្ហាអតិថិជនមួយចំនួនគាត់ចូលទៅដល់សត្វឋានមួយមួយគាត់ចង់បានឆ្នាំគាត់ប្រាប់ថាគាត់ជាក្បាលគាត់រីកគាត់ក្អកគាត់ទិញឆ្នាំដោយខ្លួនឯងហើយគាត់សួរអ្នកលក់ឆ្នាំហ្នឹងឲ្យរើសឆ្នាំឲ្យគាត់បញ្ហានេះបើសិនជាអ្នកលក់ឆ្នាំនឹងជាអ្នកចេះដឹងរៀនបានត្រឹមត្រូវចេញពីសាលាតាមក្បួនខ្នាតនឹងប្រហែលជាគេអាចជួយរកឆ្នាំដែលត្រឹមត្រូវជួយគាត់បានក៏ប៉ុន្តែបើសិនជាអ្នកលក់ឆ្នាំនឹងគាត់មិនសូវមានការចេះដឹងអំពីវិជ្ជសាស្ត្រឬក៏សុទ្ធសាស្ត្រឲ្យបានត្រឹមត្រូវគាត់ធ្លាប់តែធ្វើតាមទម្លាប់ឲ្យឆ្នាំម្ដងមួយកំប៉ុងទៅឲ្យអ្នកជំងឺគឺជាបញ្ហាហើយឆ្នាំតកណាយើងប្រើច្រើនវាអាចមានបញ្ហាច្រើននៅក្នុងខ្លួនដូច្នេះចំពោះបញ្ហាដែលយើងលើកយកមកថ្ងៃនេះចោទឡើងថាធ្វើម៉េចដើម្បីលក់អសតបានត្រឹមត្រូវនឹងគឺជាបញ្ហាមួយធំទូលាយណាបញ្ហាមានច្រើនដូច្នេះហើយដូចលោកអសតបណ្ឌិតគាត់មានប្រសាសន៍បន្តិចពីការរៀនសូត្រពីការជ្រើសរើសអ្នកទៅធ្វើការពីការតំណាក់តំណងរបស់អសតការីជាមួយអតិថិជនសួរឲ្យបានច្បាស់លាស់ហើយខ្ញុំក៏បានជម្រាបដែរពីគ្រូពេទ្យជាមួយនឹងអ្នកជំងឺជាមួយនឹងនេះណាដូច្នេះគ្រូពេទ្យក៏មាននៅសហរដ្ឋនេះក៏មានតំណាក់តំណងជាមួយអសតការីដែរគឺជិតស្និទ្ធគ្នាណាចា៎ពីព្រោះខ្ញុំជាមួយនឹងអសតការីគឺជាអ្នកធ្វើការជាមួយគ្នាគោលបំណងមានតែមួយទេគឺធ្វើម៉េចជួយថែរក្សាសុខភាពអ្នកជំងឺនឹងឲ្យបានល្អឲ្យបានប្រសើរដូច្នេះតំណាក់តំណងគ្នាខ្ញុំជិតស្និទ្ធគាត់អាចលើកទូរស័ព្ទមកសួរខ្ញុំរាល់ពេលចាលោកវេជ្ជបណ្ឌិតអ្នកជំងឺដែលខ្ញុំទទួលវេជ្ជបណ្ឌិតនេះឈ្មោះនេះអសរនេះខ្ញុំមើលអត់ដាច់ទេតើឆ្នាំនឹងឈ្មោះអីប្រមាណកម្រិតប្រមាណមីលីក្រាមប្រើប្រមាណថ្ងៃសម្រាប់អីណាជួនកាលគាត់រំលឹកខ្ញុំ
ta ô tam khi ông đăng bảo vật nhà chủ ngư nó quật lọp miền bắc nhà hà khôi cả liên hay thanh nam ní ai bà bò cả liên ta lục bị chậm đất nơi tại trong prà thanh nam ní được ọt được chưa nói khi ông chỉ group bed nơi bắt tay kế bà sân chim miền ca này nom tụm nẹt tụm nong pi ở sân tạc ri mà khi ông sờ bài chết à rồi chun cá khi ông nhà chủ ngư chờn pi khi ông miền ca chọn là về khi ông click cả lại khá là đối với nét bờ miền ca này nom pi ở sân tạc ri mà khi ông bên nhất từ chè cà bơ sai hay nhà chủ ngư là cái tư nó cái khơi như sân tạc ri tụm nẹt tụm nong chỉ một group bed chẳng kiệt tục chặt chiêng nếu vậy thì bây giờ nông miền sầm núi chỉ chán tiết chỉ sẽ xua thả ta nông bè đã tụ bàn được cả lộ thanh nam mình trầm trớ hàn địp hay miền ở vậy cả nhưng nông xua sầm núi này nông nông vậy thì bây có phải ta dùng sầm sầm rạm chặt sân tuấn này chứ à bây giờ dùng chỉ pharmacist dùng ao thanh nam tự quạt dùng bàn xua tự quạt ta quạt chư nước chư giải kê và màn này quạt chư hơi và ta chư nước quạt thu được nơi bởi dùng miền sầm núi là dùng thật xua tự quạt dùng đơn thật ta thanh nam này dùng thật ao quạt đấy chứ mà xanh dương ai tham tới khóc vì ai bạc bò đó chỉ vừa được bỏ khóc bạc bò đó chẳng ក្រុមហ៊ុនធានារ៉ាប់រងអាយុជីវិត Menu Life នឹងជួយការពារអនាគតគ្រួសារអ្នក Western Pharmacy ដោះគោមលីខាប់ឈ្ងុយផ្អែមឆ្ងាញ់សូមស្វាគមន៍ទស្សនិកជនសាជាថ្មីមកកាន់វគ្គទី2នៃកម្មវិធីតុកមូលយោធឺនឬវេអ្នកដោយនៅក្នុងសប្តាហ៍នេះយើងលើកប្រធានបទតាក់ទងទៅនឹងផ្នែកសុខភាពសួរថាតើធ្វើយ៉ាងណាលោកអសតបានត្រឹមត្រូវដោយសារតែយើងសង្កេតឃើញថានៅមានអសតស្ថានមួយចំនួនដែលមិនទាន់គោរពតាមបទដ្ឋានបច្ចេកទេសនៃការលក់ឲ្យបានត្រឹមត្រូវយើងចូលមកតុកមួយយើងសារជាថ្មីនឹងខ្ញុំចង់បង្វែរសំណួរទៅកាន់លោករៈលោករៈបានលើកឡើងបន្តិចហើយថាការលក់ថ្នាំមិនត្រឹមត្រូវវាអាចមានបញ្ហាទៅដល់សុខភាពរបស់ប្រជាពលរដ្ឋតើហានិភ័យវាអាចមានកម្រិតណាដែរហើយតើប្រជាពលរដ្ឋគួរតែសួរអ្វីខ្លះមុននឹងទិញថ្នាំនៅទីនោះបាទគុនថ្នាំពេទ្យនិយាយទៅវាទូលំទូលាយណាស់វាធំមែនតើថ្នាំវាមានច្រើនហើយបើសិនជាយើងជា pharmacist យើងឲ្យថ្នាំទៅគាត់យើងអាចបានសួរទៅគាត់តើគាត់ឈឺនឹងឈឺស្អីគេប្រហែលណៃគាត់ឈឺហើយតើឈឺនឹងគាត់ធូរឬនៅបើយើងអត់មានសំណួរដែលយើងត្រូវទៅសួរទៅគាត់យើងអត់ដឹងថាតើថ្នាំណាដែលយើងត្រូវទៅឲ្យគាត់ទេអញ្ចឹងបើសិនជាយើងឲ្យថ្នាំទៅខុសវាអាចប៉ះពាល់ដល់ជីវិតរបស់គាត់ប៉ះពាល់ដល់ច្រើនវាមានច្រើនអ្នកខ្លះគាត់ផ្សំថ្នាំឲ្យឆ្នាំជាច្រើនគ្រាន់តែដឹងថាឈឺក្បាលនិងផ្ដាសាយគាត់ឲ្យថ្នាំជាច្រើនតើហ្នឹងវាអាចហានិភ័យអីខ្លះដែរវាអាចមានសារវាអាចប៉ះពាល់ដល់ side effects របស់វាមានហ្នឹងវាមានឧទាហរណ៍ថ្នាំផ្សះចោះថ្នាំផ្សះនោះឧទាហរណ៍ខ្ញុំឲ្យទៅគាត់ប្រសាថ្នាំផ្សះសង្កេបឈឺឲ្យមួយប៉ុន្តែគាត់នោះឈឺនោះមិនឈឺដោយសារមេរោគ bacteria គាត់ឈឺមកពី virus ចឹងថ្នាំផ្សះហ្នឹងនិយាយទៅវាអត់ត្រូវហ្មងដល់ពេលថ្នាំនឹងដល់ពេលថ្ងៃក្រោយទៅថ្នាំនឹងវាមាន resistance ដល់ពេលអញ្ចឹងទៅដល់ពេលគាត់ត្រូវឈឺថ្នាំមេរោគនឹងមួយហើយថ្នាំនឹងឥឡូវវាឡើងត្រូវប្រែឡើងត្រូវវាតែជាស៊อมអញ្ចឹងស៊อมបាទស៊อมគេថា resistance គឺជាស៊อมទៅដល់គាត់អញ្ចឹងតើអ្នកដែលទៅជាវថ្នាំគួរតែសួរសំណួរអ្វីព្រោះយើងថានិយាយឲ្យត្រង់ទៅហាក់ដូចជាយើងចង់និយាយថាសតការីមួយចំនួនឬក៏វិជ្ជាបណ្ឌិតមួយចំនួនគាត់ដូចជាកំណាញ់នៅក្នុងការប្រាប់អំពីថាតើគួរតែធ្វើអីទៅដល់អ្នកជំងឺទៀតក៏ដូចខ្លាចរអាមិនហ៊ានសួរទៀតតើឥឡូវគួរតែស្គាល់វិញអាចឲ្យវ៉ានីអាននេះឆ្លើយតបតិចឆ្លើយតបទៅនឹងសំណួរដែលសួរថានៅពេលដែលយើងឲ្យថ្នាំដែលមិនបានត្រឹមត្រូវទៅដល់អ្នកជំងឺតើនឹងមានផលប៉ះពាល់អ្វីកើតឡើងខ្ញុំសូមបញ្ជាក់បន្តិចត្រង់ចំណុចដែលលោកវរៈគាត់បានលើកនៅខាងដើមថាបើសិនជាឲ្យទៅដូចឧទាហរណ៍ថ្នាំផ្សះជាឧទាហរណ៍មួយឲ្យទៅអ្នកជំងឺនៅពេលណាដែលគាត់អត់ត្រូវញ៉ាំថ្នាំហ្នឹងឯងប៉ុន្តែគាត់គេឲ្យថ្នាំហ្នឹងទៅគាត់ញ៉ាំហើយគាត់នឹងអាចខ្លាយទៅជាស៊อมជាមួយនឹងថ្នាំឬមួយក៏ហៅថា resistant អញ្ចឹងថ្ងៃណាមួយដែលគាត់ឈឺមែនតើគាត់អាចញ៉ាំថ្នាំហ្នឹងបាត់ទេហេតុផលដែលគេជួនកាលឲ្យថ្នាំទៅលើគឺអាចដោយសារតែផលប្រយោជន៍នៅពេលណាដែលយើងឲ្យថ្នាំបានច្រើនមានន័យថាយើងលក់បានច្រើនក៏មានប្រាក់ចំណូលច្រើនដែរដូច្នេះហើយគាត់ពេលខ្លះអាចថាប្រឈមមុខជាមួយនឹងតើលុយឬមួយក៏វិជ្ជាជីវៈឬមួយក៏ក្រមសីលធម៌ដូច្នេះជាទូទៅអ្នកជំងឺដែលគាត់ទៅដល់អាសនស្ថានហើយតើគាត់សួរសំណួរគាត់ត្រូវសួរសំណួរអ្វីខ្លះជាទូទៅ
បើសិនជាគាត់អាចបង្ហាញនៅអាការៈរបស់គាត់ទៅដល់ឱសថការីឬក៏បុគ្គលដែលគាត់នឹងជាអ្នកលក់ឱសថឲ្យបុគ្គលឬក៏ឱសថការីគាត់អាចសន្និដ្ឋានទៅលើជំងឺរបស់គាត់អញ្ចឹងជាទូទៅអ្នកជំងឺភាគច្រើនគឺអាចសួរទៅតកតងថាតើឱសថនឹងប្រើសម្រាប់ព្យាបាលអីតើឱសថនឹងឈ្មោះអីតើថ្ងៃខែផុតកំណត់នឹងនៅថ្ងៃណាព្រោះជាទូទៅឱសថស្ថានមួយភាគធំគឺគាត់អាចបានបង្ហាញពីថ្ងៃខែផុតកំណត់ក្នុងកំប៉ុងហើយចាក់លាយគ្នាទៅហើយរំលែកចូលក្នុងថង់ដើម្បីកំណត់ជាថ្ងៃមិនដឹងថាឆ្នាំនឹងនេះហើយគឺជាវិបត្តិចាហើយសូមបន្តខ្ញុំសូមបកមកឆ្នាំផ្សះវិញឆ្នាំផ្សះជាទូទៅរយៈពេលក្នុងការលេបក៏ជាចំណុចសំខាន់មួយដែរបើសិនជាការលេបរបស់គាត់នឹងឧទាហរណ៍ថាគាត់អាចលេបមួយថ្ងៃឬក៏ពីរថ្ងៃក៏អាចបានធូរស្បើយគាត់លែងចង់លេបអីអញ្ចឹងឬមួយក៏គាត់ភ្លេចអញ្ចឹងសូម្បីតែការភ្លេចឬក៏ការលេបដែលមិនទាន់គ្រប់ត្រឹមត្រូវតាមរយៈពេលក៏អាចធ្វើឲ្យអ្នកជំងឺនឹងមានបញ្ហាស៊ាំទៅជាមួយនឹងថ្នាំនឹងបានដែរអញ្ចឹងលោកវិជ្ជបណ្ឌិតសុខសរឿនក៏យល់ស្របដែរថាវិធីមួយដែលល្អបំផុតគឺឲ្យអ្នកជំងឺនឹងគាត់យល់ដឹងផងនៅក្នុងការសួរកុំឲ្យថាចេះតែទៅគេទទួលគេឲ្យໄວក៏ទទួលយកដែរអធិតជនគួរតែហ៊ានសួរលោកគ្រូពេទ្យហ៊ានសួរអសតការីព្រោះអីជីវិតរបស់យើងមានតម្លៃណាស់ឧទាហរណ៍បើយើងយកម៉ូតូមួយទៅឲ្យជាងធ្វើយើងតែងតែសួរជាងនឹងមានបទពិសោធន៍ប្រមាណឆ្នាំមុនឲ្យហ៊ានធ្វើម៉ូតូយើងម៉ូតូខូចយើងអាចដូរបាននេះតែជីវិតយើងបើស្លាប់ហើយអត់មកវិញទេដូច្នេះយើងត្រូវហ៊ានសួរជីវិតរបស់យើងសួរលោកគ្រូពេទ្យថាតើជំងឺខ្ញុំមកថ្ងៃនឹងរោគវិនិច្ឆ័យជាអ្វីថ្នាំដែលលោកគ្រូពេទ្យឲ្យខ្ញុំនឹងសិតតើបកសបកចេញអត់មានឈ្មោះនឹងតើថ្នាំនឹងឈ្មោះអីខ្លះតើថ្នាំនឹងត្រូវប្រើរយៈពេលប្រមាណថ្ងៃថ្នាំនឹងបើប្រើទៅមានផលវិបាកអ្វីខ្លះបើមានផលវិបាកខ្ញុំត្រូវធ្វើម៉េចឧទាហរណ៍គ្រាន់តែជំងឺក្អកធម្មតាថ្នាំក្អកមាន2យ៉ាងសំខាន់ថ្នាំមួយធ្វើឲ្យយើងក្អកដើម្បីឲ្យអស់ស្លេស្ថ្នាំមួយទៀតគេឲ្យយើងបាត់ក្អកដូច្នេះបើអ្នកជំងឺយើងទៅប្រាប់លោកគ្រូពេទ្យហើយលោកគ្រូពេទ្យសួរយើងទៅ2ម៉ាត់ទៅសេថ្នាំឲ្យយើងជួនកាលឲ្យថ្នាំយើងក្អកដល់យើងលេបទៅយប់ឡើងយើងក្អកអត់ឈប់ទេក្អកទើសភ្លឺឃើញណាបញ្ហាមួយទៀតគឺយើងកណ្ដាស់អាសាកណ្ដាស់ឈិតខ្មែរយើងច្រើនទៅប្រើពាក្យថាផ្ដាសាយការពិតពាក្យថាផ្ដាសាយនឹងទាល់តែមានវីរុសហើយឲ្យយើងគ្រុនក្ដៅហើយកណ្ដាស់មួយទៀតយើងកណ្ដាស់ដែរប៉ុន្តែយើងលំមោះក៏អានឹងយើងអាឡែស៊ីទេដូច្នេះបើយើងទៅប្រាប់អ្នកលក់ថ្នាំទាំងខ្ញុំផ្ដាសាយខ្ញុំកណ្ដាស់អ្នកលក់ថ្នាំគេស្មានតែយើងមានបញ្ហាជាមួយនឹងមេរោគវ៉ៃរុសគេឲ្យថ្នាំខុសអត់ដែរគេណាបាទដូច្នេះនឹងជាបញ្ហាយើងត្រូវហ៊ានសួរណាទៅពេលអ្នកលក់ថ្នាំទៀតយើងត្រូវហ៊ានសួរទៀតតើថ្នាំនឹងទិញមកឲ្យខ្ញុំចង់បានសបកពួកវាខ្ញុំចង់មើលតើថ្ងៃនឹងផុតថ្ងៃហើយនៅថ្នាំនឹងមកពីប្រទេសណាថ្នាំនឹងសុទ្ធឬមិនសុទ្ធថ្នាំនឹងអាចកាច់ជា2បានអត់បើខ្ញុំត្រូវការកាច់គ្រាប់ថ្នាំមិនអាចកាច់បានទាំងអស់ទេថ្នាំណាដែលគេធ្វើឆ្នូតកដាលអានឹងមានន័យថាកាច់ជា2ស្មើគ្នាថ្នាំណាគេអត់ធ្វើកាត់អត់ស្មើទេដូច្នេះយើងសួរខ្លាចអីនឹងសួរដើម្បីជីវិតយើងដូច្នេះអតិថិជនត្រូវតែហ៊ានដើម្បីសុខភាពខ្លួនឯងឥឡូវនេះយើងចូលដល់សំណួរគោលដៅសំខាន់មួយទៀតតកតងទៅនឹងឃើញថាក្រសួងសុខាភិបាលថ្មីៗនេះបានចេញនៅយុទ្ធនាការដូចជាប្រកាសខ្លាំងជាងមុនប្រយុទ្ធប្រឆាំងជាមួយនឹងថ្នាំខ្លែងខ្លាយដោយសារថ្នាំខ្លែងខ្លាយនៅប្រទេសកម្ពុជាក៏ជារឿងសំខាន់ថ្នាំខ្លែងខ្លាយនិងថ្នាំដែលហួសការកំណត់តើលោកវិជ្ជបណ្ឌិតលោកអសតបណ្ឌិតវរៈយកឃើញយ៉ាងណាដែរចំពោះការចាត់វិធានការថ្មីថ្មីនេះដែលមើលទៅឃើញជាខ្លាំងជាងមុនចា៎បាទខ្ញុំសប្បាយចិត្តណាស់ដែលបានឃើញក្រសួងសុខាភិបាលកំពុងតែធ្វើយ៉ាងនេះជាអ្វីមួយដែលល្អមែនទែនសម្រាប់ប្រជាជនយើងសម្រាប់ប្រទេសជាតិយើងពីគ្រូនិយាយទៅអ្នកដែលគាត់រស់ស៊ីគាត់អត់ខ្វល់ទេធ្វើម៉េចតែបានលុយអញ្ចឹងបើសិនជាគាត់យកថ្នាំមកខ្លាញ់ខ្លាយចូលទៅស្រុកខ្មែរយើងឲ្យប្រជាជនយើងក៏អត់គិតទេអាហ្នឹងរបស់គាត់គាត់ធ្វើម៉េចតែបានលុយចូលចាលោកធ្លាប់ឮដែរថាមានករណីនឹងច្រើនចាខ្ញុំឃើញមានច្រើនឮសូមានច្រើនមែនតើចុងក្រោយទៅថ្នាំមកក្របមានម្សៅច្រើនជាងជាថ្នាំអញ្ចឹងអ្នកជំងឺគាត់ទិញទៅតម្លៃធូរថ្លៃប៉ុន្តែគាត់អត់សូវមានលុយគាត់ទិញទៅគាត់ប្រសាទៅវាជំខាវាបានជួយតែទួយដែរប៉ុន្តែវាអត់ជួយទៅដល់អ្វីដែលយើងចង់ព្យាបាលទៅគាត់ទេឧទាហរណ៍លោកគ្រូពេទ្យសុខសរឿន
quạt từ xe tham ao nhẹ chung với mùi quạt bờ xa tham nông tứ tham đặc biệt ao nông việt ai khai khai được có việt ai admin chia đo has mà rồi phía rồi để biết đại dương trời tầm miến chúng ta bị ai bắt bỏ từ đó dụ chỉ vật bỏ nhẹ chung với việt cua vì việt bố hay cái quạt cầm bông để chia ba chung với mỗi khang đài chẳng là việc chia vay mua này là all mình tên này cái số khác với ba cái con mình ai từng đăng thà tá nước nông thâm năm nó miền là sao được tiệt rồi có thiệt xong nó cầm đất na để ai ai quạt đăng thà khai khai rồi mình khai khai ấy chắc bữa tam mẹ chụp nếp thà tá cô tại quạt mơ tờ lừa với môn đang quạt tình năm lộc sẽ lớn lộc ban lộc bị khang đam tịch đai trong mơ bị cà bả đi chạy cà bả tái cà bả đi chạy đang tiết sát của mình ai chưa phong chuyên ca ai miền ca cái nhà bạn chị tôi tới tháng năm đã sắp cho ba hai ai đồng nai ca vừa chỉ việc cam nơi lơ tiệp xa bán nút ra na tại miền lê chọn bình chi cả đại dương hai cây dương chưa chết hai tháng vì nhẹ đại kiện bận lơ sầm bọ với chọn này ở sát group ở sát tầng ở tới tại miền ca tới tại miền lê chọn bình chi cả đôi chị ở sân đài phật không sốt còn đôi chị ở sân đài non châu mau bị bỏ tên này rồi chị này hay đại sao tại chị tôi tới tháng năm ở sân đài dương luộc xong trên biển sân than từ ao ở bờ chia bờ rót cứ biển chấn cứ ăn luộc từng cái chọc từng ó hay đại sao cái chọc vịt ra gần bà sân chỉ quạt xong cứ do đại phật này tôi chân chị tôi tới nơi lơ ở bản tre tháng năm tay tạm miên vai chọn nơi ở cao bà chai hay nâng ca thằng ngày khai phật cầm nọ pra pra này ở sân chân bờ chia chôn còn ai mơ từ lơ ở bản tết tháng năm đang bán rước mưa cỏ mưa từ lơ cảnh chọc tháng năm rước mưa cỏ bà sân chỉ tháng năm với chọc chỉ đọp cứ nơi lơ đọp nâng ấy cứ miên vay ở ngay khai phật cầm nọ pra pra ban đài nhung sông lơ do chùm nọ mưa ní cứ chỉ chùm nọ đài sông khăn mệt tén đài xa tại xuống sân khai bị bán còn ba rất bản tân ní cứ chỉ chùm nọ đài bưởi bà róm thôm bị bưởi ha vía cứ chỉ cao bị bạc trong ca ao ở ăn tết thì chôn rồi còn nẹt chùm ngứa quạt từ tam đan nơi tháng ngày khai bạc chạy nâng đời luôn anh thì mỗi ai đẹp quan tới nâng chấm nét đăng được bao quát thì pi ai đẹp quan tới đó là đặc biệt với job này ở sân nâng đài mình ban mở hàng nơi nâng thứ ngày khai phật cầm nót này ở sân prapara hay chỉ tôi tới bà sân chỉ nơi không cạn này với đại nhóm lọp bà róm bàn tay nhưng mà đại ban chùa toa bàn bị sọt toa cứ đại ban chùa với bàn tay với đại không bà róm nữa cứ thà bà sân chỉ ở sân than mũi quạt tinh cho nơi là tập hợp ở sân mũi bọc phết hai chân ตุกสต็อกนักน้องแคลงกวาดนักเป็นหน้ามวยดาวสดนั่งบันเจงเหมือนตัวจังเวียนชอบโมงการตัดดอลไงเด็ดพอดกับนัดปลาปลาโดยเช่นนี้ดำใบเหมือนเอ้ยดำใบบันเจงในการบังคับดอกบอกวัดกวาดได้ขาดนักเป็นหน้าได้ยืมไปชอบโมกจมูกนั่งตาพอดบรรยายอยู่ด้วยมวยก็สกปรกบาร์เซนอยู่กวาดเชื่อเรายกพอดบรรยายกวาดนั่งบันเจงถนัดนู้ตามวิธีหน้ามวยได้อาจจะไปตัดบ้านดำใบกัดบันทอยในผิวขาดบอกวัดจังจมหน่อยนี่ก็จมหน่อยได้บาร์ร้อมคลางเชียงเกแล้วยังกู้ตายนี่ยีบันติดแต่ตอนตอนนั้นบางยังยีปีการลุกน้ำก่อนยังปีจำเนตดังดอกบ่อเนี่ยเอาสัตว์การได้ปัญไตคืนทามีนการในได้เหมือนเช่นสัตว์การได้ลุกน้ำหายกอดตายแต่อาทากอดเชี่ยสัตว์การได้ชิมจองดังทามาดาวเป็นนี่ลูกสุขสรื่นเมื่อคืนทาตาปัญหาในเวียนมีนการทุบทุบถอยภาษาจึงมลคราติหรือก็คืนทาในเดิมมีนปัญหาจราให้กระสุนคืนทากระปงจับไปที่นาการได้ขอบคุณปัญหาเนี่ยคือชีปัญหาจำบองไม่ได้ไอ้ออกคนจำปวดสมโนเราเมียนสระสำคัญนี่ที่มุ่ยเคมรีเรียสบายจัดเด็กไทยสับไงนี่ก็ส่วงบานจัดวิธีนาคาเชียบันดาบันดาหายดำใบช่วยเลิกกำรัดถน้ำคุณเพียรถน้ำหายช่วยเลิกดำการสกปรกบอไปเชียชนเยิ้งมาตามบอดไปเศร้าในปฏินาก็ได้สมัยแต่ปฏิสารอมริกกีเตร์ปลายระยะปีห้าหกสัปชนามตุ่มร้อมหนึ่งกีชีนหมดเอาทั้งไงนี่และใช้ปฏิกรรมไปเชียร์ยื่นในสับทั้งไงมีนไอเกลี่เงินสอดสกมีนสเตอร์เพียบหนึ่งเชียงสามสัปชนามให้บันเต็งมันดองมันเต็งดองยื่นกงแต่ชีนตัดดอกลำหน้าการอุติให้ขยมโยสรอบตามกำรวงการหนึ่งกำรัดหนึ่งวิธีนาการบกซ่วงให้ปัญหาติปีและสำคัญนั่นคือโดยเข้มจุ่มเรียบจังคืออัตเตติจุนเตรยุลอสตการัยเตรยุลวิจัยบันเดตรโยลสกปรกเพียบเชื่อจำบองบางคณะยังปรารถนาเหมือนตรำตรายวิอาจปะปวลตัดดอสกปรกเพียบเนี่ยจึงงือยื่นเกิดเชื่อจำบองนี่วิอาจปะปวลตัดดอแต่สังครูซามวยเนี่ยจึงงือมันเนี่ยหรือครูซามันเนี่ยกอดขาดลุยขาดกะขาดเปรย์บริยก็ปัญตาไปยื่นเกิดแมนเตนนี่เราตัดดอสังกุมมีบองปะโอนกอดแต่ทุกเดิมนายเจ้าหลังเจ้าหลังจะสู้สกตกกอดนั้นก็มีปัญหาไอ้บางยื่นเกิดไอ้มือแมนเทนนั่นคือจะปัญหาจำลองเราโตตลอดถ่ายวิชาชีพอ่ะ
យើងសង្កេតឃើញសពថ្ងៃប្រទេសកម្ពុជាយើងតើប្រជាជនប្រមាណអ្នកដែលចេញទៅប្រទេសក្រៅដើម្បីនឹងទៅទិញថ្នាំឬក៏ទៅទទួលការព្យាបាលបើយើងគិតជាថវិកាវិញតើប្រមាណហើយយើងបើសិនជាទុកថវិកានឹងនៅក្នុងប្រទេសវិញតើសេដ្ឋកិច្ចយើងអាចចម្រើនបានប៉ុណ្ណាចាចាឥឡូវនេះនាងខ្ញុំសំណួររបស់នាងខ្ញុំនឹងសោភាយើងសូមបញ្ចប់តែត្រឹមនេះដោយយើងនឹងទុកនីតិនិងវេទិកានេះជូនទៅកាន់និស្សិតដែលមកពីសាកលវិទ្យាល័យចាសសាកលវិទ្យាល័យវិទ្យាសាស្ត្រសុខាភិបាលសួរសំណួរមកកាន់វាគ្មិនរបស់យើងនៅវគ្គបន្តិចទៀតសូមពេលសម្រាប់មួយព្រឹកសិនអ្នកជំងឺគាត់មានការឆ្ងល់អញ្ចឹងគាត់សួរទៅកាន់អសុទ្ធតការីរបស់យើងថាអាចប្រាប់ខ្ញុំបានអត់ថានេះជាអសុទ្ធនេះអសុទ្ធនោះអញ្ចឹងតែអសុទ្ធតការីយើងបានឆ្លើយថានេះគឺជាការសម្ងាត់របស់ពួកខ្ញុំអញ្ចឹងខ្ញុំមិនអាចប្រាប់អ្នកបានទេអរខ្ញុំចង់ចោទជាសំណួរថាតើនេះគឺជាក្រមសីលធម៌មួយរបស់អសុទ្ធការីឬទេបើសិនជាអសុទ្ធការីនឹងគាត់ឆ្លើយថាថ្នាំនឹងគាត់ប្រាប់មិនបានទេនេះគឺជាការសម្ងាត់របស់គ្រូពេទ្យឬក៏ជារបស់អសុទ្ធការីគឺគាត់ធ្វើខុសក្រមសីលធម៌ហើយខុសនឹងពាក្យសម្បត្តិរបស់គាត់ហើយឧបត្ថម្ភដោយក្រុមហ៊ុនធានារ៉ាប់រងអាយុជីវិត Manulife នឹងជួយការពារអនាគតគ្រួសារអ្នក Western Pharmacy ដោះគោមលីខាប់ឈ្ងុយផ្អែមឆ្ងាញ់សូមសាគមសាជាថ្មីទ្រទស្សនិកជនលោកខ្ញុំសុខឡានអរគុណដែលលោកនេះនៅកំពុងតែទស្សនាកម្មវិធីវេនអ្នករបស់យើងនៅឡើយហើយនេះគឺជាការផ្ដល់ឱកាសនៅវេទិកាទៅកាន់និស្សិតមកពីសាកលវិទ្យាល័យវិទ្យាសាស្ត្រសុខាភិបាលផ្នែកឱសថហើយនេះខ្ញុំសូមជម្រាបជូនថាប្រធានបទរបស់យើងសួរនៅក្នុងថ្ងៃនេះសួរថាតើគួរតែធ្វើយ៉ាងណាលោកឱសថឲ្យបានត្រឹមត្រូវវាគ្មិនសិតតាំងតែជាអ្នកជំនាញជាពាក់ព័ន្ធទៅនឹងឱសថទាំងអស់ឥឡូវសូមបង្ហាញវេទិកានេះជូនទៅកាន់និស្សិតរបស់យើងតែម្ដងជាដំបូងនេះខ្ញុំសូមគោរពជំរាបសួរបងពិធីការនីក៏ដូចជាវាគ្មិនរបស់យើងទាំងអស់គ្នាដែលមានវត្តមាននៅទីនេះហើយនាងខ្ញុំឈ្មោះភុំរធាគឺជានិស្សិតអសតសាស្ត្រមកពីសាកលវិទ្យាល័យវិទ្យាសាស្ត្រសុខាភិបាលជានិស្សិតឆ្នាំទី4នាងខ្ញុំមានសំណួរមួយចង់សួរទៅកាន់លោកវិជ្ជបណ្ឌិតចង់សួរថាបើសិនជាឧបមាថាពេលខ្លះអ្នកជំងឺនឹងគាត់ឈឺហើយគាត់ទៅរកទិញថ្នាំនៅតាមអសតស្ថានសម្រាប់ព្យាបាលជំងឺអញ្ចឹងនៅពេលដែលគាត់ទិញថ្នាំហើយអសុទ្ធការីរបស់យើងហ្នឹងគឺគាត់បានព្យាយាមដូចថាលក្ខកំបាំងកាត់ជាគ្រាន់តែឲ្យជាថ្នាំអត់មានប្រទះសបកអីធំត្រូវអីអញ្ចឹងនៅពេលហ្នឹងអ្នកជំងឺគាត់មានការឆ្ងល់អញ្ចឹងគាត់សួរទៅកាន់អសុទ្ធការីរបស់យើងថាអាចប្រាប់ខ្ញុំបានអត់ថានេះជាអសុទ្ធនេះអសុទ្ធនឹងអញ្ចឹងតែអសុទ្ធការីយើងបានឆ្លើយថានេះគឺជាការសម្ងាត់របស់ពួកខ្ញុំអញ្ចឹងខ្ញុំមិនអាចប្រាប់អ្នកបានទេអញ្ញុំចង់ចោទជាសំណួរថាតើនេះគឺជាក្រមសីលធម៌មួយរបស់អសតការីឬទេចាសូមអញ្ជើញលោកអរគុណចំពោះសំណួររបស់កញ្ញារដ្ឋាគឺសូមចម្លើយគឺថាគ្រូពេទ្យក៏ដូចជាអសតការីពេលដែលយើងបានទៅចូលរៀននៅសាលាឆ្នាំទី1ឬឆ្នាំទី2យើងទាំងអស់គ្នាតែងតែបានលើកដៃស្បត់ណាស្បត់ហ្នឹងបើពាក្យគេហៅ Hippocratic Oath គឺយើងស្បត់គឺយើងស្បត់ចំពោះមុខវិជ្ជាថាយើងនឹងចូលមករៀនជាវិជ្ជាបណ្ឌិតឬជាអសតសាស្ត្រគឺគោលបំណងយើងនឹងគឺចង់ជួយមនុស្សធ្វើមនុស្សនឹងកុំឲ្យមានការឈឺចាប់ហ្នឹងយើងជួយហើយយើងអត់លាក់ទេអ្វីក៏ដោយវិជ្ជាជីវៈដែលយើងមានយើងមិនលាក់ចំពោះអ្នកដែលយើងរៀនជាមួយគ្នាអ្នកដែលធ្វើការជាមួយគ្នាឬក៏ជាមួយអ្នកជំនឿដូច្នេះបើសិនជាអសតការីនឹងគាត់ឆ្លើយថាថ្នាំនឹងគាត់ប្រាប់មិនបានទេនេះគឺជាការសម្ងាត់របស់គ្រូពេទ្យឬក៏ជារបស់អសតការីគឺគាត់ធ្វើខុសក្រមសីលធម៌ហើយខុសនឹងពាក្យសម្បត្តិរបស់គាត់ហើយចាណាគ្រូពេទ្យដែលគេចេះពិតប្រាកដគេអត់លាក់ទេជាមួយអ្នកជំងឺគេប្រាប់អ្នកជំងឺឲ្យយល់ពីជំងឺរបស់គាត់ឲ្យយល់ពីវិធីព្យាបាលទាំងការប្រើថ្នាំទាំងការមិនប្រើថ្នាំហើយគេប្រាប់ទៅថារយៈពេលប្រមាណប្រើរយៈពេលប្រមាណថ្ងៃបើសិនជាមានបញ្ហាគេត្រូវដូរយ៉ាងម៉េចគេអត់លាក់ទេដូច្នេះតាមក្រមសីលធម៌យើង
អត់ត្រូវលាក់ដាក់ជំងឺទេចាអរគុណយើងសូមបង្វែរសំណួរទៅបងអូនស្រីដោយសារយើងអត់សូវមានពេលច្រើនចានេះខ្ញុំសូមគោរពជំរាបសួរបងធីការនីនិងវាគ្មិនទាំងអស់ចានេះខ្ញុំឈ្មោះឆាងស្រីដែតគឺជាអសតការីអាចជានិស្សិតអសតការីនៃសាកលវិទ្យាល័យវិទ្យាសាស្ត្រសុខាភិបាលចំនួនទី36ថានាងខ្ញុំមានសំណួរមួយដែលចង់សួរទៅវាគ្មិនទាំងអស់ចាថាតតាអ្នកជំងឺនឹងគួរតែជ្រើសរើសអសតស្ថាននិងលក្ខណៈសម្បត្តិរបស់អសតការីបែបណាដើម្បីទទួលបានថ្នាំដែលមានគុណភាពល្អបំផុតក្នុងការព្យាបាលជំងឺនិងថែទាំសុខភាពឲ្យបានសុខភាពល្អចាជារៀងរយៈពេលយូរតទៅទៀតចាសូមអរគុណសូមអញ្ជើញលោកលោករមុនចាអរគុណច្រើនបាទសួរសំណួរជាធម្មតាយើងចង់ទៅអសតស្ថានណាដែលមានលក្ខណៈ standard ល្អលក្ខណៈ standard បានន័យថាយ៉ាងម៉េចដែរគាត់ចូលទៅ pharmacy កន្លែង pharmacy គាត់ក៏មានម៉ាស៊ីនជាក់ស្រួលបួរកុំឲ្យថ្នាំគាត់ក្តៅបើថ្នាំឡើងទឹកក្តៅវាខូចគុណភាពហ្នឹងទី1ខុសមកដែរទី2គាត់ត្រូវមានអសតការីដែលមានដែលចេះនិយាយជាមួយភ្ញៀវឲ្យដំបូងមានទៅភ្ញៀវរបៀបប្រើប្រាស់ថ្នាំពេទ្យទៅឲ្យភ្ញៀវឧទាហរណ៍តើថ្នាំនោះឈ្មោះអីគេរបៀបប្រើប្រាស់ប្រមាណប្រហែលដងតើគាត់ប្រើប្រាស់នោះប្រហែលថ្ងៃ3ថ្ងៃ7ថ្ងៃមួយទឹកតើវាមាន side effects អីខ្លះឧទាហរណ៍ថាគាត់ប្រសាទៅគាត់អាចរៀកគាត់អាចឈឺពោះគាត់អាចធ្វើមានអីផ្សេងៗទៀតនិយាយទៅយើងចង់ទៅអសតស្ថានណាដែលគាត់អាចឲ្យយោបល់ទៅយើងបានចាអស់ហើយនឹងសូមអញ្ជើញកញ្ញាវណ្ណីសូមបន្ថែមបន្តិចដែរពាក់ព័ន្ធទៅនឹងសំណួរមួយនេះពេលខ្លះយើងអាចថាវាពិបាកក្នុងការឆ្លើយដែរដោយសារតែដូចលោកវិរៈគាត់បានលើកឡើងខាងដើមគឺខ្ញុំយល់ស្របថានៅពេលណាដែលថ្នាំបានរក្សាទុកនៅក្នុងសីតុណ្ហភាពឬក៏នៅក្នុងបរិយាកាសដែលត្រឹមត្រូវទើបមានគុណភាពប៉ុន្តែដោយសារតែអសតស្ថាននៅក្នុងស្រុកយើងនឹងដោយសារស្រុកយើងក្តៅហើយពេលខ្លះនៅពេលដែលយើងចង់ឲ្យរក្សាបានត្រឹមត្រូវល្អវាអាចប៉ះពាល់ទៅដល់ថ្នាំនឹងអាចត្រូវឡើងថ្លៃដោយសារតែយើងចំណាយទៅលើបរិយាកាសដើម្បីឲ្យថ្នាំនឹងមានគុណភាពប៉ុន្តែអ្វីដែលចម្បងធំសំខាន់ដែលយើងគួរតែយកចិត្តទុកដាក់នៅពេលនេះគឺអសតស្ថានណាដែលមានអសតការីត្រឹមត្រូវគាត់ឈរជាចំហហើយចាំផ្ដល់ដំបូន្មានតាក់ទងជាមួយនឹងការប្រើប្រាស់ថ្នាំក៏ដូចជាតាក់ទងជាមួយនឹងវិធីថែរក្សាឬក៏វិធីការពារដោយមិនបាច់ប្រើប្រាស់ថ្នាំដល់អ្នកជំងឺវិញចា៎យើងមានសំណួរបន្តទៀតគឺបងអូនប្រុសចា៎យើងសួរបងវិធីការនេះនឹងវាគ្មិនទាំងអស់ខ្ញុំមកជួបថ្ងៃកាលាមកពីសកលវិទ្យាល័យជាសាស្ត្រសុខាភិបាលខ្ញុំជានិស្សិតអសតសាស្ត្រឆ្នាំទី4ខ្ញុំចង់សួរថានៅពេលដែលអ្នកជំងឺកាត់អរណងមកឲ្យយើងហើយយើងមើលឃើញថាអរណងហ្នឹងអត់ត្រឹមត្រូវតែយើងមានសិទ្ធិកែប្រែអរណងហ្នឹងឬក៏ត្រូវធ្វើមិនចំពោះអរណងហ្នឹងចាវិជ្ជាបញ្ជាពេលដែលអសតការីមើលឃើញថាវិជ្ជាជំនាញនឹងដូចជាមិនត្រឹមត្រូវប៉ុន្មានទៀតមានបញ្ហាអាចប្រើប្រាស់ថ្នាំតើមានសិទ្ធអីទេចាតួនាទីយើងជា pharmacist យើងត្រូវដឹងតើថ្នាំមួយមួយហ្នឹងរបៀបប្រើប្រាស់វាយ៉ាងម៉េចដែរមួយថ្ងៃម្ដងមួយថ្ងៃពីរដងមួយថ្ងៃបីដងឧទាហរណ៍ថាឥឡូវបើសិនយើងឃើញវិជ្ជាជំនាញដែលគាត់ទៅសេមកហ្នឹងប្រើតែមួយថ្ងៃតែម្ដងឯងប៉ុន្តែធម្មតាដែលយើងធ្លាប់ឃើញគេប្រសាមួយថ្ងៃបីដងអញ្ចឹងយើងត្រូវតែឆ្ងល់ខាងសុខការីរបស់យើងត្រូវតែតោងទៅសួរលោកគ្រូពេទ្យតើតើលោកគ្រូពេទ្យជំងឺរបស់គាត់ស្អីគេដែរហើយគាត់ប្រសាថ្នាំនឹងស្ងាត់មិនគេតែលោកគ្រូខ្ញុំអាសាតែខ្ញុំឃើញថ្នាំនឹងគេប្រសាមួយថ្ងៃ3ដងតែហេតុអីបើគាត់ប្រសាមួយថ្ងៃម្ដងតែគាត់មានជំងឺផ្សេងទៀតដែលវាអាចថាយើងអាចប្រើប្រាស់តែមួយថ្ងៃតែម្ដងអញ្ចឹងខាងអសតការីយើងត្រូវតែមានជំងឺមានសំណួរឆ្ងល់នៅក្នុងគ្រួសាររបស់យើងពេលយើងឃើញអ្វីដែលខុសចានៅក្នុងគឺករណីត្រូវតែទូរស័ព្ទទៅរកនៅតាមវិជ្ជាជំនាញមានលេខទូរស័ព្ទអញ្ចឹងគឺយើងអាចសួរតែម្ដងចា៎បាទយើងអាចតាក់ទងទៅលោកគ្រូពេទ្យតាមទូរស័ព្ទឬយើងអាចតាក់ទងទៅអ្នកជំងឺសួរគាត់ចង្កោលprescription that got the same amount ចង្កោលគាត់មានឈ្មោះគាត់មានទូរស័ព្ទអញ្ចឹងយើងចង់រកស្វែងយល់ថាតើគាត់ទៅសេនោះត្រឹមត្រូវអត់ចា៎ចាំតែអាចលក់តាមចិត្តតែអាចខ្ញុំសុំបន្ថែមបន្តិចដែរចំពោះសំណួរដ៏មានសារៈសំខាន់របស់ក្មួយប្រុសនឹងគឺថាទី1យើងបើតាមច្បាប់ពេទ្យច្បាប់វេជ្ជសាស្ត្រនៅប្រទេសគេយើងជាអសតការីយើងមិនមានសិទ្ធិនឹងដូរវេជ្ជបញ្ជាបានទេយើងមិនមានសិទ្ធិទេឧទាហរណ៍បើយើងដូរហើយមានបញ្ហាអ្នកជំងឺនឹងមានបញ្ហាស្លាប់ពេលឡើងទៅដល់តុលាការចាក្រមគេនឹងសួរយើងថាតើយើងរៀនសពថ្ងៃហ្នឹងវិជ្ជាឯកទេសយើងខាងអីយើងនឹងឆ្លើយប្រាប់គេថាខ្ញុំឯកទេសជាអ្នកលក់ថ្នាំចា
การปิดคือยังจะสอดตะการให้ชนะลุ้นถนำกิสุวัฒน์ตาอย่างเมียนบานเรียนปีวิธีเพียบบาจึงเงินจึงเงินอ่อนยังชลายถ้าอ่อนนะหรือฉะนั้นยังเข้าบาไทยบ่ยยังเฮียนดูถนำยังเพียบบาคือยังเข้าบาไทยหรือฉะนั้นบันเนอร์ปฏิเกย์คือยังเข้าให้นะหรือฉะนั้นจำหลายคือยังทั่วโดจีลูกสดบันเดอร์กอดเมียนภาษาฉันเตะโต้งลูกครูแปดสู้ลูกครูแปดกลมโดลักขาดเพียงเลือกกุฏิฮอมวยแต่ขยมเมียนเจ้าสดายกนซักขยมในเนาะเปรียบเรียนเนี่ยจึงสลับโดยสากวัตเซทน้ำกินินทน้ำกินินนึกคือจะทน้ำเชียบาจึงกรุนจ้างให้แก่อาปลาบ้านเปลี่ยนยืงมีนปัญหาสิวได้สิวชื่งกวัตเซเล็กปีรอยมาไงปีกรอบมุนสำราญตัดดอฟาร์มาซีฟาร์มาซีนึงกวัดขู่เป็ดเซคุยกวัดเมื่อได้อ๋อจ้ะให้กวาดจะล้อมปีกินินจะมวยนะควีนีดินควีนีดินนั่นคือจะทำน้ำคลั่งสำหรับตุกใบโดงให้กวาดบานซูด้วยกวาดเอาไอ้ทำน้ำใบโดงนั้นปนังเล็บแต่ปียกไปเนี่ยจะงื้อสลับโดยฉะนั้นเนื้อประเทศเกเรเนื้อประเทศเกเรเนื้อประเทศเกเรตีห้องเข็มเลือกจูนยูหรือไงโดยฉะนั้นบัตรสัญจะยื่นเมียนปัญหาอัดจับบ้าห้ามพระได้กลมสมานห้ามพระได้กลมโดได้ขาดแต่ดูยังเขาจะบาปให้เตะตองตัวครูแปดไม่งี้หรือปรับเนี่ยจะงื้อทั้งขยมดังหอครูแปดนะที่สมโตจึงตัวเราครูแปดวิ่งเอาควาดเซียนนั่งเอาบาฮิมเอาขยมนั่งลวดจูนนะมีสำนูจงกร้อยในกระชามบันมันคือปองใส่มาเนี่ยบันเลิกลางเตะตองแต่นั่งเรื่องอาจจะจนให้ยังเคยทำมีการลางจราจรส่งไปแต่ครูขยมตัวก็ทรวบได้มีการเจ้าซัวเป็นแต่ยังโจตติงน้ำรูปแปดสัวยืนแต่วิ่งทาตะการประมาณไงจ่าตะการประมาณใกล้ในโครงการยาวให้เนี่ยจมือคลักรูปแปดดมเรือเอามือตัดเต๊ะกับแต่กวาดจังบานทำใบง่ายดำใบกับออยกาจำนายนั่งวิ่งฉลาดตาอยากบัดแบบนี้วิ่งเข้าตรงทศกงให้หนึ่งไอ้เมียนฮันนี่ไปอีกได้ลูกจะโทษมันนะจมือมวยวิ่งเมียนไปเลยยังตะการเพียบเอาอุติฮอลทำภาษาหน้ามวยสังเงียบจมือไอ้มวยขนมครูนยืนกวาดเธอภาษาบำเพ็ญไงหรือกระดอบไงอุติฮอตอะไรกดภาษาบ้านอะไรไงให้กดทูตัวเองให้กดฉุบจ้าในเมโรนั้นยังต้องเป็นตอนสลับตัวอ๋อเลยหลังจากนั้นไปกดฉุบตัวเมโรนั้นจับได้ประกาศมาแทนทีเลยจากกดชื่อต่อติดติดให้ไปเด็กกดชื่อต่อติดติดนั่งกดภาษาทำนั่งแต่ได้จนกล้าทำนั่งวิอัตรอัตรเลยไม่เป็นสัตว์เพียบเลยทำนั่งจ้าโดยสายยังปราถนาตั้งเหมือนอันกรุบทั้งไงมีรู้ความแต่สังอดังนั้นวิปกรประกาศกฎมาเลือกเราในนั้นวีก็ซ้อมมวยทนายนั่งแต่มาออกมาจุ่มเงื่อนขนมครัวยังมันดึงมันเนี่ยมันเนี่ยนั่งคือมีนการขอกคนี้จุ่มเงื่อนคละยังตรกาเพียบบาระยะเปลยูจุ่มเงื่อนคละยังเพียบบาแต่มาระยะเตอุติห่อบ่ยังมีนปัญหาโดยเจตบ่ายสุดตบ่ายจุ่มมอกตบ่ายม้อนยังปราถนาซาแต่ขนมระยะเปลคลายเตแต่ตรมปรามทั้งไงแต่เปิดทั้งไงอย่างอยู่บ่ยังปราตักเป๊อาจมีปัญหาโดยยังขยมบันจมเรียบมันจังปันเตเตเตะอัตเตขยมชื่อก็คอหรือกูเปิดเอาขยมเปิลง่ายขยมจองปลาดอกบุญง่ายการนับปลาธนามสานังยูเลือกรัฐจุงก้าวธนามนังวิอายเตอร์สำลับมีรูปละอ้อได้นึกขนมปูวียนยิงได้ไปจุยดมเรียฮานอเราวีสำลับอันนึงอ้อเตอร์ไปประดาลยังรีสตัชิมก็มีปัญหาได้จุงื้อมันจะนู่นที่คือจุงื้อยังเตอร์เพียบาลละหดแต่มันอ่อนอุติห่อจมือสมตุอุติจมือปัญหาจมือเลือดสมเปียดเชี่ยมอันนี้ก็ยังเลือดเราทั้งไงเลือดเราโหดได้ยังมันไอเลือดนักเคยเลือดต่อมาติดหรือใจจำสมเปียดเชี่ยมแรงสมเลือดอดบานเองนี่ก็เป็นปัญหาเชี่ยมไปมันติดนูนไปก็ยังตะปลาเราโหดได้เห็นไหมดังนั้นยังเช่นเนี่ยจมือนั้นตะสู้ละครูแปดตาจมือขยมนั้นตะปลาธนามระยะเปรย์ประมาณหรือยังตะสู้เนี่ยลวดธนามนั้นตะจึงงือขยมต้องตรปลาประมาณไงเอาตรมตรตามกำรัดเห็นไหมปัญหานั่นคือปัญหาแต่เนี่ยจึงงือตรแต่ดับโยกจวบยิงออกไปท้ายกองกายยิงจังมีใจฉลาดเตี้ยจ้ากองบรรทายยิงออกไปท้ายสำหรับโอกาสนี้ยิงหนึ่งเลือกยกในประเทศนักบอสเซนเซนเจตโตเนอสับสับบรรทายเตี้ยจ้ามุนนังจมเรียบเรียบเวียคมันในเป็นนี่ในขยมส่งจมเรียบแต่การตุลตุสิจุนได้ตุสนาการวิธีเวเนอริโยเทิร์นประสบมาลุนนิ่งขอขานของการตุสนาการวิธีบอสเยอะส่งโจทย์ต่อการแข่งตัมปัว www.mytmy.com หรือโจทย์ตุสนาในตรงยูทูบกับบันได้โดย VSR Your Turn CTNลูกในนี้หนึ่งอายเคยในขีดพิษสารบอกยังแต่ประเทศแต่บอดนี่ในประเทศแต่บอดมุ่นได้ยังมาจับสายเลยกันจอดตุ่ม
ទស្សនិកជនហើយកម្មវិធីរបស់យើងតែងតែចាក់ផ្សាយជារៀងរាល់ថ្ងៃច័ន្ទវេលាម៉ោង 5:15 នាទីល្ងាចរហូតដល់ម៉ោង 6:15 នាទីល្ងាចនឹងមានចាក់ផ្សាយឡើងវិញជារៀងរាល់ថ្ងៃសៅរ៍នៅលើកញ្ចក់ទូរទស្សន៍ CTN ដូចគ្នារៀងរាល់ម៉ោង 9:30 នាទីយប់ហើយក៏មានចាក់ផ្សាយឡើងវិញផងដែរនៅលើកញ្ចក់ទូរទស្សន៍ My TV ជារៀងរាល់ថ្ងៃអាទិត្យវេលាម៉ោង 10 ព្រឹកហើយលោកនាងដែរបរទេសក៏អាចទស្សនានៅកម្មវិធីវេនអ្នកឬយោធឺនរបស់យើងដែរនេះខ្ញុំសូមថ្លែងអរគុណដល់ក្រុមហ៊ុនធានារ៉ាប់រង Menu Life អសតស្ថាន Western និងទឹកដោះគោផ្កាម្លិះរៀបលីខ្ញុំយល់ថាក្នុងនាមជាអសតការីម្នាក់យើងត្រូវតែប្រកបវិជ្ជាជីវៈមួយនេះឲ្យបានត្រឹមត្រូវនិងប្រកបដោយក្រមសីលធម៌ខ្ញុំជាសតការីខ្ញុំត្រូវសួរអ្នកជំងឺតើគាត់មកកន្លែងខ្ញុំគាត់ជួយគេគាត់មានអាការៈអីគេគាត់ធ្លាប់ផ្សាយតាមនេះពីមុនមុននឹងខ្ញុំឲ្យតាមតឲ្យគាត់ខ្ញុំត្រូវតែសួរសំណួរទៅដល់គាត់មុនយើងជាអ្នកជំងឺត្រូវហ៊ានសួរលោកគ្រូពេទ្យនិងសួរសតការីអំពីវិធីប្រើប្រាស់របស់ថ្នាំតើប្រើថ្នាំនេះមានប្រសិទ្ធភាពយ៉ាងណាពីព្រោះបើការប្រើប្រាស់មិនត្រឹមត្រូវវាអាចប៉ះពាល់ដល់សុ